ណាសមិញណាថាມັນកាត់ពាកណាពាក the teaching ដំណ first discourse of the Buddha ណាធម្មចក្រកបវត្តនសូត្រជាភាសាអង់គ្លេសណាដោយគេសរសេរមានរបៀបច្រើនតាមសភៅផ្សេងគ្នាណាតំបិតថ្ងៃនេះយើងចូល page 13ណា his teaching the Dhamma Dhamma ណាទំព័រ13ណាអីបងអង់គ្លេសឡើតាំងឡើណាសេខ្មែរសិនធម្មៈចៈមចៈកបបវត្តនៈសុតៈហ្នឹងហើយយើងហៅថាប្រសូតណាធម្មចក្រកបវត្តនៈសុតៈឥឡូវអង្គសេជាអង្គលេឡាតាំងរបស់អង្គមើលតោះអសយខ្លះណាអសោធោស្មាសោយគេ DH A ណាអីទៀតម៉ាក់ម៉ូម៉ូ double ណា double M ដាំម៉ាក់ណា C C A K double K A ណាចកចកបណា double b b អីគេសអីគេ double p a ធម្មចក្របៈសអីគេ v អីទៀតតជាងត double t a ចាំកបវត្តនៈ n a វត្តនៈសុតៈណា s udouble t a sutta ដល់សំស្ក្រិតសោតសូត្រៈគេសេចទៅសូត្រៈចឹងទៅណាសូត្រៈចឹងចេះសេបាទចាំស្អែកមកស្អែកធ្វើតេសដម្មចៈណាដម្មចៈកបវត្តនៈសុតៈមានន័យថាម៉េចទៀតភាសាហ្នឹងពាក្យហ្នឹងពាក្យបាលីហ្នឹងដម្មចក្រកបវត្តនសុត្តធម្មៈធัวអង់គ្លេសថាម៉េចដម្មៈឬក៏ណាពាក្យច្រើននៅក្នុងសភៅយើងនេះគេប្រើពាក្យ law ក៏បានដែរច្បាប់ព្រោះធម្មៈហ្នឹងគឺធម្មជាតិ law ហ្នឹងគេសំដៅលើ universal law ហ្នឹងឯងអ្វីដែលព្រះអង្គសំដែងយើងហៅថាធัวហ្នឹងប៉ិនតាមពិតគឺជាការប្រកាសនៅសច្ចធัวទេណាអ្វីដែលប្រពុតប្រកាសហ្នឹងគឺការប្រកាសនៅសច្ចធម៌ប៉ុន្តែពេលសម័យយើងនេះមានការសិក្សាប្រព័ន្ធនៃទស្សនវិជ្ជាអញ្ចឹងទៅក៏ចេះតែយល់ថាអ្វីដែលប្រពុតប្រកាសហ្នឹងគឺប្រកាសសាសនាប៉ុន្តែសាសនាហ្នឹងគឺពាក្យទូមានដដែលពាក្យទូមានរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺមិនជាអ្វីក្រៅអំពីមេរៀនជីវិតឬក៏បញ្ហាជីវិតនឹងឯងដែលយើងហៅថាសច្ចធម៌
សច្ចធម៌ឬក៏រឿងរ៉ាវពិតនៅក្នុងជីវិតឬក៏រឿងរ៉ាវទាំងឡាយអានឹងវាមានទូទៅសម្រាប់មនុស្សសត្វទាំងអស់នៅក្នុងសកលលោកនេះមិនមែនត្រឹមតែអ្នកកាន់ពុទ្ធសាសនាទេរឿងសុខរឿងទុក្ខរឿងលោកធម៌រឿងអីហ្នឹងគឺវាទូទៅសម្រាប់មនុស្សដែលកើតនៅក្នុងពិភពលោកទាំងមូលអញ្ចឹងហើយបានជាយើងនិយាយថាអ្វីដែលព្រះពុទ្ធសំដែងហ្នឹងគឺជាច្បាប់ធម្មជាតិយើងហៅថាធម្មៈនៅក្នុងសភៅយើងនេះយើងប្រើពាក្យថាធម្មចក្រកវត្តនសូត្រណា set in motion the will of the law ទាំង4អត្ថន័យណាសិអត្ថន័យទី1មិន4អត្ថន័យទេគឺ4របៀបដែលគេអាចសេបាន set in motion the will the will of the law មួយទៀតចង្ការយើងឃើញក្នុងសភៅផ្សេងគេប្រើពាក្យ the setting in motion motion គេទៅ motion បែរមិនចលនាឯងNow, the setting in motion of the will of the Dhamma. Kena, mondes, na. Na.មួយទៀតគេអាចសេមួយរបៀបទៀត setting the will of មករបៀបទៀតគេអាចសេបានចេះដែរសិតធីង the will of dhamma in motion ណានេះអានេះការបកប្រែរបស់ភិក្ខុបោធិនៅក្នុងបិដកអង់គ្លេសសង្យុត្តនិកាយគេសេរបៀបនេះគេសេប្រយោគបែបនេះក្នុងសង្យុត្តនិកាយ
មួយទៀតគេអាចស្រី The Turning of the Will of the ណាគឺ4របៀបនេះណានឹងកណាស្រង់មកពីឯកសារផ្សេងផ្សេងអញ្ចឹងនៅពេលដែលព្រះអង្គឃើញឃ្លាប្រយោគមួយណាក៏ដោយហ្នឹងគឺមានន័យថាធម្មចក្រកប្បវត្តនសូត្រអត្ថន័យណាបើគេនិយាយពីឧទាហរណ៍ថាយើងនិយាយថាប្រសូតដូចឧទាហរណ៍ថាដូចធម្មចក្រកប្បវត្តនសូត្រអញ្ចឹងបើយើងនិយាយជាអង់គ្លេសយើងដាក់មកនោះ the discourse of set in motion the will of the law នឹងបើយើងអត់និយាយជាភាសាបាលីទេណាណាយើងរៀនសិមិញ discourse ប្រសូតណា discourse ណា the discourse the turning of the will of dhamma អញ្ចឹងទៅset in motion មានន័យថាម៉េចចឹង set នេះដាក់ motion ចលនាដាក់ឲ្យមានចលនានៃកង់ច្បាប់នៃធម្មជាតិឬក៏ will มันចក្រណាកង់នៃព្រះធម៌ law ហ្នឹងស្មើពាក្យថាធម្មៈហ្នឹងទេណាកុំឲ្យឆ្ងល់ណា universal law ហ្នឹងឯង law ហ្នឹងធម្មៈហ្នឹងឯងស្មើគ្នាហ្នឹងនេះពាក្យ law ហ្នឹងអញ្ចឹងដាក់ឲ្យមានចលនានៅកង់នៃព្រះធរមានន័យថាម៉េចបង្វិលនៅកង់នៃព្រះធរធម្មចក្រប្រវត្តនសុត្តកាលដែលពុទ្ធមិនទាន់រកឃើញសច្ចធរនេះមិនមែនមានន័យថាព្រះធរហ្នឹងអត់មានទេព្រះធរមានហើយប៉ុន្តែពុំមានអ្នកត្រាស់ដឹងពុំមានអ្នកស្វែងរកឃើញឱសថមានរុក្ខជាតិទាំងឡាយសុទ្ធសឹងតែជាឱសថប៉ុន្តែជួនកាលគេរកអត់ទាន់ឃើញថាដើមឈើហ្នឹងឬក៏រុក្ខជាតិហ្នឹងជាថ្នាំណាអាចជាឱសថជាបារោគជំងឺបែបណាអញ្ចឹងនៅពេលដែលប្រពន្ធត្រាស់ដឹងឡើងលោកត្រាស់ដឹងនៅអរិយសច្ចធម៌ហើយណាត្រាស់ដឹងនៅអរិយសច្ចធម៌ហើយពធដែលព្រះអង្គសម្ដែងហ្នឹងដែល cover មានទាំងអរិយសច្ច4មានទាំងមាគីអង្គ8ហ្នឹងគឺនៅក្នុងប្រសូតដែលមានឈ្មោះថាធម្មចក្រប្រវត្តនសូត្រគឺព្រះអង្គចាប់ដើមបង្វិលកងចក្រនៃពធឲ្យមានចលនាឡើងវិញបន្ទាប់ពីត្រូវបានបាត់បង់ជាយូររាប់ពាន់ឆ្នាំមកហើយតាំងពីសម័យប្រពុតមុនមកណាលហូតដល់សម័យបច្ចុប្បន្នក្នុងសាសនារបស់ព្រះសមណគោតមនេះណាចឹងអត្ថន័យហ្នឹងគឺយោងទៅតាមពាក្យភាសាបាលីហ្នឹងណាគេប្រែតាមភាសាបាលីហ្នឹងនេះដូចគ្នាដល់ពេលគេសេទៅជា noun double t ទៅណា the setting in motion of the will of the dhamma ណាគឺថាធ្វើឲ្យកងចក្រពធហ្នឹងមានចលនាឬក៏មានការវិវត្តមានការចាប់ផ្ដើមកម្រើកឡើងវិញណាដូចគ្នាចឹងគាត់គេទម្រង់នៃការប្រើផ្សេងគ្នាបន្តិចណាណាមុននេះ
នេះក៏ស្រដៀងនេះដែរ setting the will of the dhamma នេះយក motion មកដាក់អង្គុយវិញ in motion setting the will of the dhamma in motion នេះនៅក្នុងគម្ពីរសង្យុត្តនិកាយគម្ពីរដែលបកប្រែដោយភិក្ខុបោធិជនជាតិអាមេរិកកាំងដែលលោកជាអ្នកនិពន្ធនិងស្រាវជ្រាវខាងពុទ្ធសាសនាលោករៀននៅស្រីលង្កាខាង PTS នៅខាង Pali Tech Society នៅស្រីលង្កាក្រុមជំនុំបទ័យវេដកភាសាបាលីអន្តរជាតិនេះនេះគណៈឆ្លាប់ឃើញក្នុងសភៅអង់គ្លេសខ្លះគណៈផ្លេចឈ្មោះអ្នកនិពន្ធទៅក៏គេប្រើ The Turning of the Will of the Dhamma Turning ហ្នឹងពង្វិលដែរដូចគ្នាណាណាអង្កត់រុញណែនចេះអានណាចេះអានទាំងអស់អង្គណែចេះអានទាំងអស់អង្គហ៎មើលអានអានតាមទាំងអស់នេះពាក្យនឹងសំខាន់យើងត្រូវការយកទៅបញ្យលគេអីណាទី1 number 1 set in motion the will of the law នេះច្បាប់ណាច្បាប់ឲ្យគេច្បាប់ធម្មជាតិហ្នឹងស្មើនឹងពាក្យថាដាមៈព្រះធរនឹងឯងយើងប្រើពាក្យលក៏បានព្រោះព្រះធរគឺជាច្បាប់ធម្មជាតិអ្វីដែលពុទ្ធសំដែងអ្វីដែលពុទ្ធត្រាស់ដឹងគឺត្រាស់ដឹងនៅធម្មជាតិកណាធម្មជាតិនៅអីធម្មជាតិនៃជីវិតបញ្ហាជីវិតដែលយើងកំពុងរស់នៅជួបប្រទះសពថ្ងៃនឹងឯងទៀតនឹងធម៌ដែលព្រះអង្គត្រាស់ដឹងណាតាំងពីថ្នាក់ក្រោតក្រៀតរហូតដល់ថ្នាក់ល្អិតសុខុមព្រះអង្គទំចូលថ្មីមែនទេព្រះអង្គក្រោយទីអូយ៉ាងណាមានពេញលក់មានសុភ័យណា Number 2 ណា the setting in motion of the will of the dhamma ណា will ហ្នឹងកងចាក់ណាចេះណាចាក់កៈហ្នឹងព្រះអង្គប្រែពីហ្នឹងមកឃើញណា Number 3 setting the will of dhamma in motion អានេះសង្យុត្តនិកាយៈណាអាចអានសង្យុត្តនិកាយៈនៅក្នុងព្រះត្រៃវេដកណាកពីប្រសោតណាសង្យុត្តកពីសង្យុត្តនិកាយ Number 4 the turning of the will of the dhamma អញ្ចឹង4ហ្នឹងព្រះអង្គប្រើមួយណាក៏បានចង់សរសេរយកមួយណាទៅប្រើក៏បានមានន័យថាធម្មចក្រកប្រវត្តនសោតណាបយលយ៉ាងម៉េចទៀតបយលនេះនឹងណៃតែយើងត្រូវទៅបយលហ្នឹងឯងយើងយកពាក្យណាមួយឬឃ្លាណាមួយទៅនិយាយគេយល់ហើយពីព្រោះនេះប្រែសម្រាយពីភាសាបាលីហ្នឹងឯងបងមើលឲ្យដឹងនេះដម្មៈមួយណាដម្មៈនៅក្នុងនេះលចកៈវិលប្រែអស់ហ្នឹងបវត្តនៈ set in motion ហ្នឹងបវត្តនៈឲ្យវាវិវត្តទៅណាមានចលនាទៅដោយគណៈបយលខ្មែរមិញហ្នឹងគណៈបយលថាដម្មចក្រកប្រវត្តនុវត្តនៈសុត្ត is the Pali language which refer to the very first teaching of the Buddha when he first
After his enlightenment, he delivered his first discourse, the Dhammacakkappavattana Sutta, which means set in motion the will of the law or the setting in motion of the will of the Dhamma. នឹងឯងគឺជាអត្ថន័យប្រែដែលយើងត្រូវពន្យល់គេអំពីថាអ្វីទៅដែលជាធម្មចក្រពវត្តនសូត្រអញ្ចឹងដំបូងព្រះអង្គទៅពន្យល់ថា This is the very first Dhamma discourse of the Buddha after his enlightenment. He delivered this discourse to his first five disciples. បញ្ញវគិ5ណា The five group of ascetic.ណាបញ្ញវគិយភិក្ខុ5រៀនសម្បិញហ្នឹងអាអាសេតិកអាសេតិកហ្នឹងតបោះឬអ្នកបួសណាអាសេតិកណាដោយសារយើងត្រូវរៀនមេរៀនតកតងនឹងធម្មអញ្ចឹងកាលណាយើងនិយាយពីពធពធនេះក៏ស្មើនឹងពាក្យថាអីគេទៀតប៊ូឌីសឹមហ្នឹងឯងណាប៊ូឌីសឹមណាតួប៊ូឌីសឹមគឺនៅពធហ្នឹងឯងហើយពធមួយណាដែលជាតួប៊ុឌីសឹមគឺនៅក្នុងធម្មចក្រទាំងអស់អីគេទៀតអរិយសច្ច4 The Noble Eightfold Path ណាយើងនឹងរៀនបន្ទាប់នៅមេរៀនក្រោយហ្នឹងឯកណានឹងកត់ណាតាមពេលវេលាជាក់ស្ដែងណាឥឡូវរួចទាំងអស់អង្គហើយមើលទំព័រទី13His teaching The teachings ឃើញទេin vong kachok na dhamma of the buddha have come to be known as buddhism and at one time it prevailed throughout asia during 25 centuries it has mingled with the traditional beliefs and religions of many lands enhancing themwith the purity of philosophy, of its philosophy. Thus, in modern times, there are about 300 million Buddhists in the world, found mainly in India, China, Taiwan, Siberia, Japan, Tibet, Korea, Thailand, Burma, Sri Lanka, Malaysia, Singapore, with large minorities in Western countries, notably England,France, West Germany, and USA, and also in Indochina. Now, let me talk about it. The teaching, or the prathor, may read the Buddhist ban, bong rin, or the prathor, or the prasamasamput, have come to be known as Buddhism. Ban, the ban, the school, the Buddhist sasana, the name. Now, bong.And at one time, ហើយមានពេលមួយនោះណា at one time it prevailed throughout Asia. វាបានផ្សព្វផ្សាយទៅទូទាំងទ្វីបអាស៊ី throughout ហ្នឹងណា prevail ផ្សព្វផ្សាយទៅណា spread widespread ណាកត់ប្រកែនអីយ៉ាណា prevailណាស់លោកណា
ា prevail មានន័យថា widespread តែមិនចឹង widespread វាផ្សព្វផ្សាយទៅបានទលំទលាយ wide ហ្នឹងទលំទលាយ spread ហ្នឹងគឺរីករីករាលដាលដុះដាលប្រមាល់កេតហ្នឹងប្រហែលថាបញ្ញត្តិប្រហែលថាកំណត់ហ្នឹងប្រើផ្សព្វផ្សាយអត់ទេអាហ្នឹងតើមានពាក្យមួយទៀត propagate ផ្សព្វផ្សាយពាក្យណា propagate ណាស្តៀងគ្នាប៉ុន្តែពាក្យ propagate នេះគេមានន័យទលំទលាយជាងការផ្សព្វផ្សាយខុសស្នាណាមែនដូចខុសស្នារោសម្លេងឆ្នោតអីចឹងទៅគឺ propagate ណាប្រប propagation ទៅគឺការផ្សព្វផ្សាយthe dhamma propagation ការផ្សព្វផ្សាយវធរបងជួយឆែកវចនានុក្រមផងក៏លោសរសេរខុស spelling propagation នឹងប្រែថាគេការផ្សព្វផ្សាយpropagation of the dhamma propagation of the buddha's teaching ការផ្សព្វផ្សាយព្រះធម៌តើគេទៀតណា propagation អញ្ចឹងបងចង់ផ្សាយធម៌ផ្សព្វផ្សាយធម៌ប្រើពាក្យហ្នឹងទៅthrough out ណា prevail through out ហ្នឹងប្រែថាទូទាំងណាណាទូទាំងទ្វីបអាស៊ី during 25 centuries នៅកំឡុង25សតវត្សណា century សតវត្សសតវត្សប៉ុន្មានឆ្នាំទេ100ឆ្នាំណាអញ្ចឹង2500ឆ្នាំកន្លងទៅហើយIt has mingled with the traditional belief. Mingled, what do you mean? Mingled is a verb. It's like a mix. Or a blend.តែមិនមិចទេមិចវាមិចលាយណាបាក់ណាមានន័យថាទ្រឹស្ដីពុទ្ធសាសនាត្រូវបានគេយកទៅបញ្ចូលឬក៏លាយជាមួយនឹងទស្សនវិជ្ជាតាមណាប្រពៃណីជាតិនីមួយនីមួយtraditional belief ជំនឿនៃប្រពៃណីណាតាមជំនឿប្រពៃណី and religions ហើយនឹងជំនឿសាសនា of many lands នៃប្រទេសជាច្រើន land ហ្នឹងទឹកដីណាអញ្ចឹងយើងប្រែថានៃ
ទឹកដីឬក៏តំបន់ឬក៏ប្រទេសជាច្រើនណា enhancing them with the purity of its philosophy enhance ប្រហែលទៀតណាប្រហែលទៅមិនទៀតបង្កើតបង្កើនណាធ្វើឲ្យរីកចម្រើនធ្វើឲ្យកើន enhance develop ណានៃនេះនេះណាហើយបង្កើនក៏បានប្រហែលថាពង្រឹងប្រហែលថាលើកកម្ពស់ក៏បានដែរទៀតណាលើកកម្ពស់ក៏បានដែរenhancing them with the purity purity ប្រហែលថាម៉េចទៀតបរិសុទ្ធណាបរិសុទ្ធ purity of the mind ណា purity of the mind មានន័យថាម៉េចសភាវៈបរិសុទ្ធនៃចិត្តឬក៏សភាវៈនៃចិត្តដែលបរិសុទ្ធអា pure mind ផ្សេងណា pure mind ចិត្តបរិសុទ្ធមកដល់ពេល purity of the mind សេចក្តីបរិសុទ្ធនៃចិត្តហ្នឹងហើយ purity ណាenhancing them with the purity of its philosophy គឺបានយកទៅបង្កើនណាជាមួយនឹងទស្សនវិជ្ជានៃប្រទេសរបស់ខ្លួន purity ហ្នឹងប្រែតម្រង់ដើមក៏បានដោយពាក្យ pure form of buddhism ពុទ្ធសាសនាតម្រង់ដើមហ្នឹងមានន័យថាវាអត់តាន់លេជាមួយប្រពៃណីទេធម៌របស់ព្រះអង្គគឺជាច្បាប់ធម្មជាតិគឺជាច្បាប់សកលប៉ុន្តែហេតុអីបានជាយូរយូរទៅគេចេះតែប្រើពាក្យថាសាសនាសាសនាសំដៅដល់ជំនឿនៃនិកាយណាមួយនៃក្រុមជនណាមួយដែលជឿលើអ្វីមួយដោយសារអីទេដោយសារតែយើងបានយកធម៌របស់ព្រះអង្គហ្នឹងទៅបញ្ចូលជាមួយនឹងប្រពៃណីជាមួយនឹងជំនឿដែលប្រទេសជាតិយើងមានស្រាប់រួចទៅហើយមិនមែនត្រឹមតែស្រុកខ្មែរយើងទេស្រុកថៃក៏ដោយស្រុកភូមាក៏ដោយស្រីលង្កាក៏ដោយសត្វតែមានលាយដោយប្រពៃណីទំនៀមទម្លាប់រៀងខ្លួនគ្រាន់តែតិចនឹងច្រើនអញ្ចឹងហើយសម្រាប់ប្រទេសខ្លះដែលមានប្រពៃណីរូបរិទ្ធច្រើនមានប្រពៃណីវប្បធម៌ច្រើនទំនៀមទម្លាប់ពីដូនពីតាមកច្រើនអញ្ចឹងទៅចុងកាលក៏យកទំនៀមទម្លាប់ខ្លះដែលធ្លាប់ធ្វើថាចាត់ទុកថាជាប្រពៃណីជាពិធីបុណ្យល្អអញ្ចឹងដល់យកទ្រឹស្ដីពុទ្ធសាសនារឿងធ្វើទានអីក៏យកទៅមិកបញ្ចូលគ្នាអញ្ចឹងទៅណាហើយការមិកនេះវាមិនមែនសត្វតែល្អទាំងអស់ទេជួនកាលវាអាចមានផលប៉ះពាល់សម្រាប់អ្នកដែលមិនទាន់យល់អំពី pure form of buddhism pure form of the buddha's teaching អញ្ចឹងវាអាចមានការយល់ច្រឡំថាហ្នឹងជាគឺជាធម៌របស់ពុទ្ធសាសនាជួនកាលវាជាប្រពៃណីទេកណាព្រះអង្គអាចយល់ខ្លួនឯងទេណាចំណុចហ្នឹងណាពីព្រោះពុទ្ធសាសនាដែលយើងកំពុងបដិបត្តិនៅស្រុកយើងនេះគឺយើងបានផ្សារភ្ជាប់ជាមួយនឹងប្រពៃណីវប្បធម៌គឺច្រើនកន្លែងច្រើនអន្លើមែនទែនទៀតណាច្រើនណាអញ្ចឹងនៅពេលដែលព្រះអង្គសិក្សាបានយល់ច្បាស់អំពីទម្រង់ដើមថាពុទ្ធសាសនាពិតប្រាកដហ្នឹងមិនមែនជារឿងពិធីបុណ្យមិនមែនតាក់ទងទៅនឹងពិធីកម្មមិនមែនតាក់ទងទៅនឹងរបស់ក្រៅខ្លួនណាឬក៏វត្ថុតំណាងដូចជាវត្តអារាមប្រសង់ពុទ្ធបរិស័ទព្រះវិហារកុសលាទាំងអស់នោះគឺជាវត្ថុតាង
ប៉ុន្តែមិនមែនជាតួពុទ្ធសាសនាមិនមែនជាតួព្រះធម៌ដែលជាច្បាប់ធម្មជាតិដូចដែលព្រះពុទ្ធបានត្រាស់ដឹងឡើយណាព្រះអង្គយល់ណាញែកឲ្យដាច់ចឹងថាមួយណាជា pure form of buddhism មួយណាជាណាគេហៅមិនណា traditional belief of buddhism វា mix ទៅតាមប្រពៃណីនៃជាតិនីមួយនីមួយណាចឹងហើយនៅពេលដែលព្រះអង្គមើលសភៅអង់គ្លេសធေါ်ខ្លះព្រះអង្គនឹងជួបពាក្យគេប្រើចេះ pure form of buddhismទម្រង់ដើមណាដូចលាញ់ purity of the Buddha's teaching យ៉ាងទៅBuddha's teaching ឬក៏ Buddhism ទៅណាពីព្រោះពាក្យតែមួយនិយាយទៅ Buddhism ហើយនិង Buddha's teachingវាតែមួយមិនចឹងទេណាយើងហៅតែពុទ្ធសាសនាជាពុទ្ធសាសនាប្រែថាម៉េច The teaching of the Buddha ដដែលមែនទេព្យូរីធីសេចក្តីបរិសុទ្ធឬក៏ទម្រង់ដើមអ្វីដែលជាសេចក្តីបរិសុទ្ធឬក៏អ្វីដែលជាគណៈ original teaching of the Buddha ហ្នឹងវាមិនមែនជា a system of faith ឬក៏ any traditional belief that has been mingled ណាលាយជាមួយណា mingleឬក៏ mixed ណា mixed ណាអ្វីដែល mix គឺជាប្រពៃណីមែនទេទៀតអញ្ចឹងព្រះអង្គត្រូវញែកឲ្យច្បាស់រវាងប្រពៃណីនៃប្រទេសជាតិនីមួយៗរវាងអ្វីដែលជាព្រះធម៌ពិតប្រាកដរបស់ព្រះអង្គសំដៅដល់គេទៀតអរិយសច្ចៈធម៌អត់មាននិកាយអត់មានពូជសាសន៍អត់មានវប្បធម៌នៅក្នុងនោះទេគឺជាធម៌សកលដែលយើងហៅថាច្បាប់ធម្មជាតិឬច្បាប់សកលអញ្ចឹងហើយបាននៅក្នុងធម្មចក្រកប្បវត្តនសូត្រនេះឃើញទេ set in motion the will of the law ឬក៏ the will of the universal law which is dhamma ណានឹងពុទ្ធសាសនាទម្រង់ដើមអត់មាន mingle with traditional belief ណាណាអត់មាន mix ជាមួយនឹងអ្វីដែលជាប្រពៃណីទំនៀមទម្លាប់នៅឡើយទេ thusព្រោះហេតុដូច្នោះ in modern times នៅក្នុងសម័យទំនើបណា there are about 300 million buddhists បងដឹងសភៅនេះគេទៅសេវាឆ្នាំណាទេកាលកាលហ្នឹងលោកធ្វើស្ថិតិចំនួនអ្នកកាន់ពុទ្ធសាសនាទូទាំងពិភពលោកហ្នឹង300 million តែចឹងណាបាទសភៅនេះសេតាំងពីឆ្នាំ70ជាងទៀតអត់មានដាក់នៅក្នុងកូនសភៅនេះប៉ុន្តែពីព្រោះលោកសកត់ទៅនៅឆ្នាំ1990អ្នកនិពន្ធសភៅនេះលោកជាដុកទ័រជនជាតិស្រីលង្កាហើយលោកគង់នៅប្រទេសអង់គ្លេសទីក្រុងឡុងហ្នឹងជាង3ទសវត្សសັບសាយពុទ្ធសាសនានៅទីនោះណាណាហើយសភៅនេះត្រូវបានគេបោះពុំចែកចាយច្រើនអានេះ print នៅប្រទេសថៃប៉ុន្តែគេយកទៅចែកវត្តអារាមទាំងឡាយនៅបរទេសនៅអាមេរិកនៅឡុងដុនហ្នឹងគេរៀនច្រើនសភៅនេះណាដោយសារដុកទ័រលោកសេល្អសទ្ធាទិស័កហ្នឹងនៅខាងក្រោយហ្នឹងព្រះអង្គមាន biography លោកឯង about the author ណាព្រះអង្គមើលទៅនៅលោកប្រសូតតាំងពីឆ្នាំ1914តាណៅលោកតាខេមិត្តភក្តិលោកតាខេណាអញ្ចឹងហើយបាននេះលោកបួសសាងភ្នោះតាំងពីឆ្នាំ1926ណា
ចឹងនេះសភៅជំនាន់ដើមងាយរោទេណាចឹងបានយកមកបកប្រែនេះអញ្ចឹងកុំឲ្យឆ្ងល់ថាម៉េចបានចំនួនអ្នកកាន់ពុទ្ធសាសនាកាលហ្នឹងតែ300មីលានមានទេយ៉ាងណាប្រាប់ចំនួនអញ្ចឹងមកណាសួរថាបច្ចុប្បន្នហ្នឹងដឹងប៉ុន្មានណា300មីលាននឹងអ្នកកាន់ពុទ្ធសាសនាណាតាំងពីឆ្នាំ1970បន្ទីជាងយកដឹងថា70ប៉ុន្មានទេសភៅហ្នឹងសរសេរក្នុងអំឡុងឆ្នាំ1970ណាឥឡូវកណាមើលតាមឯកសារខ្លះមានដល់ទៅ535មីលាន Buddhist around the world ច្រើនជាងគេគឺនៅប្រទេសចិនហ្នឹងឯងសបោគាត់ថាចិនមួយពី300មីលានណាចិនច្រើនណាណាអានេះគឺគេធ្វើស្ថិតិឆ្នាំ2010ឡើង10ឯងគេសេអេសយ៉ាគេអត់ប្រាប់ឆ្នាំណាចាប់ពី2010ឡើងមកគឺចំនួនអ្នកកាន់ពុទ្ធសាសនាហ្នឹង500មីលានជាងហើយសភៅខ្លះគេខ្ជិលដាក់គេលោវាខុសគេដាក់ over 500មីលានជាងហ្មងទៅនឹងចំនួនអ្នកកាន់ពុទ្ធសាសនាទូទាំងពិភពលោកដែរជាគេទេចំនួននេះគឺលេខរៀងទី4 number 4ក្នុងចំនួនបរិមាណសាវកនៃសាសនាពិភពលោកគឺចំនួនអ្នកកាន់ពុទ្ធសាសនាគឺលេខរៀងទី4ចំនួនណាណាលេខរៀងទី4ហើយប្រហែលជា7ទៅ 9% ដាក់ 9% មកណា 9% នៃសាសនិកទូទាំងពិភពលោកអញ្ចឹងកុំឲ្យឆ្ងល់ថឹងមិនដាក់កាន់បើស្ណាមានតែ300លានអញ្ចឹងដោយសារសភៅនេះគេសរសេរយូរហើយណាតាំងឆ្នាំ70 30-40ឆ្នាំជាងឯណាឥឡូវវា2000សម័យ2010ឡើងហើយណាឡើងចំនួនកើនដល់500ជាងណា around 300 million Buddhists in the world found ហ្នឹងណាភាគច្រើនមាននៅណារកឃើញឬក៏ភាគច្រើនមាននៅណា found mainly ទេឃើញទេភាគច្រើនមាននៅក្នុងប្រទេសឥណ្ឌាប្រទេសចិនឆៃណាតៃវ៉ាន់ស៊ីបេរីណាជប៉ុនទីបេកូរ៉េប្រទេសថៃភូមាស្រីលង្កាម៉ាឡេស៊ីសិង្ហបុរីខ្មែរក៏ហ្នឹងគេតន់ស្គាល់ឆ្នាំ70ណា600ម៉ឺនអ្នកមិនប្រហែល10000អ្នកមិន300លានទេគិតខ្លួនឯងទេ1លានប្រហែលដល់100លានប្រហែលគិតទៅណាគិតទៅយើងគិតទៅសុកយើងមានប្រហែល5 10លានហើយចំនួនអ្នកកាន់ personal ប្រហែល10ម៉ាន90ឬ95%ណាតែនៅប្រទេសផ្សេងផ្សេងនៅថៃភូមាគេថាដូចជាម្ដល់ខ្ទង់ 80% យ៉ាងស្រីលង្កាយយ៉ាងណានៅរៀនដូចខ្ទង់ 75% អញ្ចឹងណាគេបូកតាម%ហ្នឹងហើយនឹងគេគិតតាមស្ថិតិនៃប្រជាជនតាមប្រទេសទៀតណាចឹង300លានច្រើនមានតាមនៅស្រីលង្កាម៉ាឡេស៊ីសិង្ហបុរីវិតឡាជ minority គណៈហើយជាមួយនឹងក្រុមណាអីគេគេ minority កុលសម្ព័ន្ធឬក៏ជនជាតិភាគតិចណាមួយចំនួននៅខាងបច្ចឹមប្រទេស western
countries ណាណាពលប្រចាំប្រទេសហ្នឹង notably ណាដែលគួរឲ្យកត់សម្គាល់នោះមានដូចជាប្រទេសអង់គ្លេសណា notably ឃើញទេដែលគួរឲ្យកត់សម្គាល់នោះមានដូចជាប្រទេសអង់គ្លេសប្រទេសបារាំងណាអាល្លឺម៉ង់ខាងលិចហើយនិងសហរដ្ឋអាមេរិកហើយក៏មានផងដែរនៅឥណ្ឌូចិនឥណ្ឌូចិនយើងដែរឥណ្ឌូឆៃណាតើអានទៅប្រែអញ្ចឹងតទៅទៀត opening his first discourse the Buddha asked his disciples to avoid extremes of sensual indulgence and self-mortification. Sensual indulgence is low, coarse, vulgar, ignoble, and unprofitable, and self-mortification is painful, ignoble, and unprofitable, he said, because the former retards one's spiritual progress and the latter weakens one's intellect. Now, opening his first discourse. បើកឆាណាបើកឆាបន្ទាប់ពីការបង្រៀននៅបឋមទេសនាសម្ដែងនៅបឋមទេសនាមក first discourse ហ្នឹងបឋមទេសនាណាមែន The Buddha ព្រះសម្មាសម្ពុទ្ធព្រះពុទ្ធ as his disciple ព្រះអង្គទូមានឬក៏បង្រៀនកណាសាវករបស់ព្រះអង្គនឹងឲ្យវាចាក់ឲ្យលះបង់នៅគេទៀតអវ័យលះបង់ណានឹងណាកពិប្រកែនពាក្យដែលតាក់តោងនឹងនៅក្នុងធម្មចក្រអង្គធរដែលហើយអង្គធរចឹងនិយាយថាខ្លឹមសារពធដែលគួរចាប់អារម្មណ៍មានចំណុចអីខ្លះទៀតនៅក្នុងធម្មចក្រមានអ្វីដែលគួរលះនិងមានអ្វីដែលគួរធ្វើអ្វីដែលគួរលះហ្នឹងគេហៅគេទៀតអន្តធម៌2ដែលលើទៀតចំមិនចេះអ្នករៀនពុទ្ធសាសនាអន្តធម៌2យ៉ាងធម៌ដែលនាំឲ្យវិនិច្ឆ័យនាំឲ្យអន្តរាយកណាអន្តធម៌2អង់គ្លេសគេហៅ two extremes extreme ប្រែម៉េចទៀតហូហេតជ្រុលនិយមឆ្វេងតែជ្រុលឆ្វេងអន្តធរមានអន្តធរមានអរិយសច្ចៈ4មានផ្លូវកណ្ដាលមកឈ្មោះបដិបទាហ្នឹងក្លឹមសាធរនៅក្នុងធម្មចក្រណាយើងនិយាយដោយខ្លីអន្តធម៌2ទី1អីគេទៀតភាសាបាលីកាមៈសុខាលិកានយោគោណាផ្លេចធម៌ធម្មចក្រអស់ហ្នឹងដែលសោធម្មចក្រណាទី1ហើយចាំសេទាំងអស់គ្នាអន្តធម៌2ទី1អត្តកិលៈមថានយោគោអ
មកសរសេរអង់គ្លេសទាំងអស់នេះអសរខ្លះទៀតណា A double T ណាតយ៉ាងតណាអត្ត K K I សញ្ញាណាស្រៈ I L ណាអត្តកិលមេថានយោគោមានន័យថាម៉េចណាអីគេទៀតself អត្តនឹង self self modification ឬក៏ self torment ធ្វើខ្លួនឲ្យលំបាកព្រោះកាលដែលព្រះពុទ្ធអត់ទាន់រកសច្ចធម៌ឃើញនឹងព្រះអង្គឆ្លងកាត់រឿងអាហ្នឹងណាទុក្ខរកិយា6ភាសានោះនៅចាំណាកាត់ពាក្យទុក្ខរកិយាប្រកេនទៀតហ្នឹងធ្វើខ្លួនឲ្យលំបាកហ្នឹងតបោះខ្លះទៅដើម្បីចង់ឲ្យស្ងួតកិលេសដើម្បីចង់ធ្វើឲ្យចិត្តស្ងប់ទៅក៏ធ្វើទុកបុកម្នេញដល់រាងកាយណាអត់អាហារឬក៏តមហាតាំងពីមួយចានរហូតដល់មួយចព្រារហូតដល់តែអង្គមួយគ្រាប់ពីរគ្រាប់រហូតដល់លែងដាច់បាយដល់ថ្ងៃខ្លះទៀតក៏មានពីព្រោះអីគិតថាវិធីហ្នឹងអាចធ្វើឲ្យកិលេសស្ងួតណាធ្វើខ្លួនឲ្យលំបាកដល់ឡចុងក្រោយនោះបានព្រះអង្គព្យាយាមយ៉ាងណាក៏អត់បានសម្រេចបានព្រះអង្គយល់ឃើញថានេះមិនមែនជាផ្លូវដែលនាំឲ្យបានសម្រេចការត្រាស់ដឹងទេណាអញ្ចឹងទាល់តែដើរផ្លូវកណ្ដាលដើរផ្លូវកណ្ដាលហើយបានហៅថាផ្លូវកណ្ដាលដោយសារតែលះបង់នៅធម៌ពីរហ្នឹងឯងលះអាឆ្វេងអាស្ដាំតឹងពេកធូពេកអាហ្នឹងតឹងពេកណាដល់ធូពេកស្អីគេកាមសុខាលិកា enjoy នៅក្នុងកាមទី2ណានេះយកសេលេខខ្មែរកាមៈសុខលលិកានុយោគោកាមសុខាលិកានយោគោតោះសេអង់គ្លេស K A មិនស្រៈ A មិនយាយអត់ឃើញអានកណាចេះនយោគោកាមសុខាលិកានុយោគោបែរថាម៉េចទៀតកាមៈអីគេកាមអង់គ្លេសថាម៉េច sensual អីគេទៀត indulgence
អាហ្នឹងធូរពេកណា enjoy ពេកណា sensual indulgence ឬក៏ sensual pleasure ចរិយាកៈនេះជាពាក្យរិយាកៈហ្នឹងរិយាកៈស្អីមិនរាគៈអានតាមអង់គ្លេសឡាតាំងរាគៈ last ជួនកាលគេប្រើពាក្យ lustful desire desire ហ្នឹងស្អីគេចំណង់តណ្ហាក្តីប្រាថ្នាត្រេកអរ passion តណ្ហា attachment ចាំថ្ងៃណាមួយកត់មកសេរីនឹងឲ្យមកសេរីកិលេសហ្នឹងមកបាក់ពួកមកពូចពងវងតកូលកិលេសហ្នឹងទាំងអាសវៈទាំងសង្យោជនៈមានទាំងអីទៀតទៀតច្រើនរាគៈអីហ្នឹងកាមរាគៈទិដ្ឋិមានអ្នកណាទៀតពាក្យទុក្ករកិរិយាធ្វើទុក្ករកិរិយាបងកាត់ឲ្យហើយសិនចាំរៀនសរសេរបល័យទាំងអស់នេះមានសែមិនសែមិនចិត្តដល់អីទេយើងចិត្តចាប់នៅពណ៌នេះមុំកាត់ពាកឲ្យទៀតមុំតែនឹងឲ្យចាប cắt hai nữa tiền này cắt hai cái nào cắt cái này cái nào chẳng cắt bị mình tục cái rẻ cây già the practice of austerity now the practice of severe austerity ឬក៏បាន2 or
អូស្ទាណាអូស្ទាអេសទីសីសឹមណានេះប៉ុណ្ណេះពីរនេះន័យថាទុក្ករកិរិយាព្រះអង្គធ្វើត្រង់ធ្វើទុក្ករកិរិយាមានន័យថាម៉េចចឹងទុក្ករកិរិយាហ្នឹងប្រព្រឹត្តកិរិយាកិរិយាការធ្វើអំពើដែលបុគ្គលធ្វើបានដោយកំរទុក្ករកិរិយាអូស្ទាហ្នឹង severe ន័យដូចគ្នា very very strong very serious គឺថាបដិបត្តិយ៉ាងតឹងតែងមែនតើដូចរឿងអត់បាយអញ្ចឹងមិនបាច់ចាំដល់អត់បាយមួយអាទិត្យទេណាអត់មួយថ្ងៃមិនបានផងហើយមិនបាច់ដល់អត់មួយថ្ងៃទេដល់យើងធ្លាប់ឆានរងថ្ងៃអត់តែមួយពេលនឹងកោពោះហេវហត់ចង្ការធ្វើអីអត់កើតទៀតនឹកឃើញដល់រឿងបាយហ្នឹងមិនរឿងបាយទេនិយាយរឿងអ្នកញៀនកាហ្វេខ្លះបើថាប្រកឡើងធ្លាប់កាហ្វេមួយកែវស្រឡះពោះក្បាលអត់កាហ្វេចង្ការបើកភ្នែកចង់រួចទេញៀនណាធ្លាប់ទៅអញ្ចឹងទៅនិយាយអីដល់អត់បាយរាប់អាទិត្យឬក៏មានការបដិបត្តិតឹងតែងអង្គុយមិនក្រោកអីចឹងណាណាបាទហ្នឹងអាហ្នឹងមិនមែនជាការតាំងចិត្ត practice ទេគឺជាការអត់មានជ្រើស The practice of severe austerity ចេះអានទេណា severe មានន័យថាព្រះអង្គប្រែហ្នឹងអីទៅ severe ហ្នឹងណា very serious very strongvery difficult តឹងរៀនតឹងតែងលំបាកយ៉ាប់យ៉ឺណាគឺយើងមិនងាយធ្វើកើតទេណាទុក្ករកិរិយាហ្នឹងមួយទៀតអូស្ទាហ្នឹងពាក្យនេះដែរហ្នឹងអូស្ទាហ្នឹងក៏ដូចក៏មានន័យដូចសេវៀរហ្នឹងដែរអូស្ទាអាសេតិសីសឹមគឺថាការបដិបត្តិខ្លួនដោយលំបាកដើម្បីបានคลายខ្លួនដើម្បីបានដើម្បីคลายខ្លួនជាតបឬក៏ដើម្បីបានការត្រាស់ដឹងណាកាន់នេះចាប់ហើយទៀតពីនេះណាណាលុបណាកាត់ពាក្យថ្មីវិកែនអន្តធម៌ពីរចាប់ហើយចឹងធွာពីមិញធွာជាធွာគេទៀតអន្តធွာពីមិញធွာធ្វើឲ្យវិនិច្ឆ័យអន្តរាយហេតុអីបានវិនិច្ឆ័យអន្តរាយនេះនៅខាងក្រោមហ្នឹងមានបញ្យលហើយធွာមួយសបាយពេកត្រេកត្អាលនៅក្នុងកាមយ៉ាងម៉េចទៀតកាមជារបស់ឲ្យគេបាទល្អរបស់ទីវាថាហ្នឹងហើយលើណាកាត់ពាក្យនឹងប្រកេន cross នេះមានន័យថាណាជា adjective ន័យថា rough ពេលមិនទេក្រោតក្រៀតអាឡារិកៈណាណាក្រោតក្រៀត inferior ទន់ទាបណាណានឹងប្រែតែក្រោតក្រៀត
ignoble ជាពាក្យផ្ទុយនឹងពាក្យ noble ទៀត noble ប្រែមិន noble person ណាណាអរិយៈខ្ពង់ខ្ពស់ដល់ ignoble វាយ៉ាងម៉េចផ្ទុយពីខ្ពង់ខ្ពស់អីគេទៀតថោកទាបបាត់ផ្សារនឹងពាក្យយើងធម្មតា ignoble ហ្នឹង ignoble person មនុស្សបាត់ផ្សារណាថោកទាបឬក៏ទុនទាបថោកទាបដែលអក្រក់ស្ដាប់ពេកណាដាក់ទុនទាបឬក៏អាប់អោនដាក់ថោកទាបមកណាទុនទាបនៃផ្សេងទេទុនទាបអាចមានន័យផ្សេងទៀតណាអញ្ចឹងប្រែតាមពាក្យគេមកណាពួកអីកណាឃើញវចនាក្រមអង់គ្លេសខ្មែរគេប្រើពាក្យថោកទាបអញ្ចឹងដែរបាទផ្សារទេតោះថោកទាបឬក៏អាប់អោនretard ជាកិរិយាសព្ទពាក្យថា delay ឬក៏ impact រារាំងធ្វើឲ្យយឺតយូរណា intellect មកពីថា high intelligence high intelligence ឬក៏ reasoning power of the mind utility អសារៈអីគេអសារៈទៀតណាអត់ប្រយោជន៍អត់ខ្លឹមសារអត់ន័យគ្មានន័យអត់មានប្រយោជន៍ដល់ adjective shoot thai ហ្នឹងណានេះហើយដូចគ្នាមកណាណ៎ម៉ោង
ណាមកអ៊ំយើងប្រែនឹងចប់នេះ impact នេះឧបសគ្គណារារាំងធ្វើឲ្យយឺតដំណើរ delay បបញ្ញធម៌ impediment impediment ដូចជាបលិពោតអីគេបលិពោតទៀតបលិពោតធម៌ណាគ្រឿងសៅម៉ងគ្រឿងជាប់ចម្ពាក់គ្រឿងដែលវារារាំងនៅការត្រាស់ដឹងនៅការបានសម្រេចមគ្គផលនិវរណធម៌អីនេះរារាំង hindrance ណា5 impediment of 5 hindrances អានឹងបញ្ចនិវរណៈអីគេនិវរណៈធម៌ចេះណាធម៌ដែលរារាំងនៅអីគេទៀតណាណាចាំមកចាំកាត់អង្គធម៌នឹងឲ្យកាត់តែចំណងជាង5 hindrancesណាមានកាមឆន្ទៈជាបាទៈថៃនិមិត្តៈអធិកកចៈវិជ្ជកឆា5 hindrances នៃវរណធម៌រួចនេះទៀតរួចយ៉ាងប្រែប្រចប់ដល់ម៉ោងមុំតា Opening his first discourse, the Buddha asked his disciple to avoid two extremes of sensual indulgence and self-mortification. បន្ទាប់ពីការប្រទាននៅបឋមទេសនា First discourse ហ្នឹងព្រះសម្មាសម្ពុទ្ធបានណាបញ្យលឬក៏បង្រៀនសាវកទាំងឡាយឲ្យវាចាក់ avoid នឹងវាចាក់ទៀតណាពាក្យ avoid នឹងចាំមកក្រោយកាត់ពាក្យនឹងឲ្យណា avoid មានទៀត refrain abandon ណាពាក្យវាចាក់ណាវាចាក់នៅអន្តធរទាំងឡាយពីរយ៉ាង extreme ណា extreme នឹងអន្តធរមិញហ្នឹងមានទី1 sensual indulgence ណាកាមសុខាលិកានុយោគោហើយមួយទៀត self mortification អត្តកិលមដ្ឋានយោគៈណាព្រះអង្គឲ្យវាចាក់នៅអន្តធរទាំងឡាយពីរណាដោយសារអីណា sensual indulgence កាមសុខាលិកានយោគៈការសប្បាយត្រេកត្រអាលនៅក្នុងកាមហ្នឹងគឺគេទៀត is low យ៉ា low យ៉ាងម៉េចទៀត low ជាធរតុនទៀប coarse ជាធរក្រោតក្រៀតvulgar ដូចកាត់ vulgar ឲ្យ vulgar នៃដូចគ្នាបែរថាបែរគេទៀតដូចគ្នាស្មើនឹងពាក្យថា low នឹងដែរណាកណាទុនទៀបថោកទៀបដែរហ្នឹងទៀតមានន័យដូច ignoble ហ្នឹងទៀតវាទុនទៀបណា
ញ៉ Valker មិញទេណា Valker ហ្នឹងមានន័យថា ignoble ប្រែថាជាធัวថោកទាប ignoble ដូចគ្នាទន់ទាប up out and unprofitable ដែលមិនមានប្រយោជន៍ profit ប្រែថាម៉េចទេ profit ប្រយោជន៍ដល់ unprofit អត់មានប្រយោជន៍ដែលលើ unprofit organization ណាណាអត់ទេអត់មានទទួលបានកម្រៃទេណាអត់ប្រយោជន៍ unprofitable ហ្នឹងដែលអត់ប្រយោជន៍ and self mortification ចំណែកឯអតៈកលៈមថានយោការធ្វើបាបខ្លួនឯងនេះគឺ painful វាឈឺចាប់ណា ignoble ថោកទាបហើយ unprofitable មិនមានប្រយោជន៍អ្វីឡើយ he said ត្រង់មានពុទ្ធដីកាថា because the former retard one spiritual progress ពីព្រោះអាទី1ហ្នឹងស្អីគេកាមសុខាលិកានយោការសបាយនៅក្នុងកាមវាជាគ្រឿងរារាំងនៅដំណើរនៃការរួចរំដោះរិថាតហ្នឹងណាគាត់ទៅថារិថាតហ្នឹងគឺធ្វើឲ្យយឺតយូរដល់ការចម្រើននៅគុណធម៌ផ្លូវចិត្តយើងនេះ spiritual ថ្ងៃមុនចេះឲ្យ spiritual ហ្នឹងផ្លូវចិត្តទេណា spiritual progress គឺការអភិវឌ្ឍផ្លូវចិត្តដោយសារតែអាទី1 former ហ្នឹងអាមុនហ្នឹងគឺសំដៅលើកាមសុខាលិកានយោគណាវាធ្វើឲ្យយឺតយូរដល់ការអភិវឌ្ឍគុណធម៌ឬក៏ផ្លូវចិត្តហើយអាក្រោយ the letter ហ្នឹងអាក្រោយហ្នឹងស្អីគេទៀតអតកលៈមថានយោគោការធ្វើបាបណាធ្វើទុកទោសបុកម្នេញដល់ខ្លួនឯងហ្នឹងវា weaken one's intellect វាធ្វើឲ្យបញ្ញាញាណរបស់យើងហ្នឹងចុះខ្សោយនេះ intellect មានន័យថា high intelligenceបានលេចធ្លោអត់តន់ចេញមកដោយសារយើងអត់តន់ចាក់ធ្លុះនៅរឿងសច្ចធម៌អីមួយចឹងណាដល់ពេលយើងយល់បញ្ញាយើងកាន់តែបើកយើងរៀនច្រើនយើងពិចារណាច្រើនយើងបប្រតិបត្តិច្រើនពេលហ្នឹងវាបើកបញ្ញាញាណរបស់យើងហ្នឹង high intelligence intellect ហ្នឹងឬក៏ reasoning power of the mind មានន័យថាម៉េចអំណាចនៃការវិភាគហេតុផលអំណាចផ្លូវចិត្តដែលអាចវិភាគវែកញែកនៅហេតុផលមានន័យថាល្អនិងអាក្រក់គុណទោសហ្នឹងគឺដោយសារយើងមានអា reasoning power ហ្នឹងអាហ្នឹងគេហៅគេតកវិជ្ជាហ្នឹងតន័យដូចតកវិជ្ជាអញ្ចឹងឬក៏វិចារណញ្ញាណសិនគេណា reasoning power of the mind មកពាក្យថា intellect នេះគេណាអញ្ចឹងគេណាប្រែសម័យចុងក្រោយមិញដោយសាររៀងយ៉ាប់ណាបន្ទាប់ពីត្រង់ប្រទៀននៅបឋមទេសនាហើយព្រះសម្មាសម្ពុទ្ធបានទូមានឲ្យសាវកទាំងឡាយលះបង់នៅអន្តធរទាំងពីរគឺកាមសុខាលិកានយោគៈនិងអតកលៈមថានយោគៈកាមសុខាលិកានយោគៈជាធរទុនទៀបជាធរក្រោតក្រៀតជាធរថោកទៀបអាប់អោននិងមិនមានប្រយោជន៍ឡើយចំណែកឯណាអតកលៈមថានយោគៈដែលធ្វើបាបខ្លួនឯងនេះគឺធ្វើឲ្យមានការឈឺចុកចាប់ណាជាធរទុនទៀបនិងមិនមានប្រយោជន៍ដែរព្រះពុទ្ធទ្រង់មានប្រពុតដីកាបន្តទៀតថាដោយសារតែណាអាទី1ហ្នឹងវាជាដំណើររារាំងដល់ការអភិវឌ្ឍគុណធម៌ផ្លូវចិត្តណាណាដែលយើងសบายត្រេកអរនៅក្នុងកាមហ្នឹងវាគឺជាដំណើរធ្វើឲ្យយឺតយូរដល់ការអភិវឌ្ឍផ្លូវចិត្តរបស់យើងគុណធម៌ណាយើងនិយាយឲ្យចាំទៅថាអបាយមុខដូចស្រីស្រាលបែងអញ្ចឹងណានៅពេលដែលបុគ្គលណាមួយទៅប្រឡូកប្រឡាក់ទៅ
ប្រឡែងប្រឡុកជាមួយហើយវានាំឲ្យយ៉ាងម៉េចវានាំឲ្យធ្លាក់ខាតបង់នូវគុណធម៌អ្នកមានសិលក៏ដាច់ដោយសាររឿងអញ្ចឹងណាអ្នកមានគុណធម៌ខ្ពស់មេដឹកនាំគេមេគ្រួសារក៏ដោយគណៈកណ្ណាទៅប្រឡុកប្រឡាក់រឿងហ្នឹងវាធ្វើឲ្យយើងយ៉ាងម៉េចដាច់សិលដាច់គុណធម៌អញ្ចឹងហើយវាធ្វើឲ្យយឺតយ៉ាវដល់ការអភិវឌ្ឍផ្លូវចិត្តរបស់យើងការអប់រំចិត្តរបស់យើងណាហើយដល់មួយទៀតគឺអត្តកិលមេត្តានៅពេលដែលយើងធ្វើបាបខ្លួនឯងពេកដូចថាតឹងរឹងខ្លាំងពេករហូតដល់ធ្វើបាបសពៀងកាយដោយប្រការណាមួយដោយសម័យហ្នឹងការបដិបត្តិដើម្បីកម្ចាត់នៅកិលេសហ្នឹងគេអត់ទាន់យល់វិធីហ្នឹងគេអត់ទាន់រកវិធីឃើញសម្បីប្រពុតក៏លោកទៅបដិបត្តិដោយតបដតីសម័យនោះដែរទៅព្រៃទៅណាចង្ការអត់ឆាន់អាហារទៅចង្ការហាលថ្ងៃចង្ការហ្នឹងយកអាវុធមុតស្រួចអីចាក់ត្រង់នេះទៅនោះដើម្បីឲ្យរាងកាយមានការឈឺជុកចាប់ទៅកុំឲ្យនឹកគិតរឿងអីផ្សេងឬក៏ធ្វើឲ្យចិត្តហ្នឹងស្ងប់ឲ្យស្ងួតកិលេសបំណងរបស់គេណាដោយសារតែមិនដឹងវិធីអញ្ចឹងហើយព្រះអង្គថាឥតប្រយោជន៍ណាធ្វើឲ្យឈឺចាប់ឥតអំពើអត់មានប្រយោជន៍អីសោះពីការធ្វើបាបខ្លួនឯងហ្នឹងឆាន់បាយធម្មតាទៅឲ្យបដិបត្តិឲ្យទៅត្រឹមត្រូវនៅតាមអីគេផ្លូវកណ្ដាលអញ្ចឹងព្រះអង្គឲ្យលះបង់ផ្លូវនេះអន្តធម៌ពីរយ៉ាងគឺឆ្វេងពេកស្ដាំពេកឬក៏ធូរពេកតឹងពេកហ្នឹងរហូតដល់នៅខ្លះគេនិយាយថា 50-50 ណា 50-50 ទៅអានឹង middle way ហើយមិនមានន័យអញ្ចឹងទេ middle way ផ្លូវកណ្ដាលហ្នឹងគឺលះបង់នៅផ្លូវឆ្វេងស្ដាំពីរនេះដែលទី1ត្រេកត្រអាលនៅក្នុងបញ្ញកាមវត្ថុឬក៏កាមគុណមួយទៀតគឺធម៌ថោកទាបធម៌ដែលធ្វើឲ្យយើងឈឺចាប់អត់អំពើគឺធ្វើបាបខ្លួនឯងដើម្បីបានសម្រេចនូវគុណធម៌វាមិនមែនជាផ្លូវទេណានឹងឯងដែលយើងបានសិក្សាមកថាជាចំណុច2ដែលគួរដល់ការលះបង់ហើយចំណុចដែលយើងគួរដល់ការយកមកបដិបត្តិនោះគឺមជ្ឈមាបដិបទាផ្លូវកណ្ដាលដែលមានអង្គ8ហៅថាអរិយៈអដ្ឋង្គិកមគ្គយើងនឹងរៀននៅថ្ងៃស្អែកណាយើងអរគុណប៉ុណ្ណឹងណា